ក៏ហៅសំណាក់អើស្វាយឆឹងស៊ីអើឆឹងលូអ៊ីចូលគាល់អីឈានមកខាងមុខទទួលរិទ្ធិជាត្រប៉ាយើងទទួលបញ្ជាពីឋានសួគ៌ការពារផែនដីដោយប្រាជ្ញាបក្រាបចលាចលដោយកម្លាំងអ្នកដកាន់ដាវព្រៀបបានដូចជាសរទ្រូងរបស់នគរគឺជាទាហានក្លាហានរបស់យើងឆឹងលូអ៊ីនៃសំណាក់អើស្វាយមានសមត្ថភាពលេចធ្លោមានចិត្តបរិសុទ្ធម្យ៉ាងទៀតព្រមបំរើយើងទើបយើងឡើងតំណែងតែងតាំងជាអ្នកកាន់ដាវចំនួនទី13របស់សំណាក់អើស្វាយពិធីដំឡើងឋានៈនិងប្រកាសនាពេលបន្តិចទៀតចប់រាជសារអរប្រគុណព្រះអង្គដែលមេត្តាអរប្រគុណព្រះអង្គដែលមេត្តាអរប្រគុណព្រះអង្គអរប្រគុណព្រះអង្គយកដាវមកសំណាក់អើស្វាយអ្នកកណ្ដាលចំនួនទី13ឈឹងលូអ៊ីទទួលរិទ្ធិជីប្រប៉ាដៃឈឹងគួងកុងស៊ុនពេលនេះគឺប្រគល់ឲ្យនាងសង្ឃឹមថានឹងបំពេញតួនាទីដែលភាពស្មោះត្រង់ការពារនគរបំពេញបំណងរបស់មនុស្សចំនួនមុនមិនឲ្យខុសរិទ្ធិជីនោះទេ
សូមជុំអបអស់អ្នកកាន់ដៃផងឆាប់សិនឆាប់សិនឆាប់យោបងប្រុសកំពុងតែតែរៀនធានាមែនទេខ្ញុំសុំតែជាមួយផងបានទេបានឬមួយក៏អត់វាមិនថាលើខ្ញុំទេហាបាញ់ចាំងថានៅលើអ្នកណាអ្នកនាងខ្ញុំសុំតផងបានទេឡារតេតេអកុនអកុនណានីងហើយណាខ្ញុំមកជាមួយត្រៃហើយនៅមានអានេះផងដែរខ្ញុំមានអាណាផ្អែមសាក់ភ្លុកមើលតែផ្អែមណាស់ណាហាត់អីក៏មិនហូបបន្តិចហឹមខ្ញុំក៏ធ្លាប់អានដែរជាសភៅល្អខ្លាំងណាស់តួអាចស្រីបន្លំខ្លួនជាបរិសតែសង្ឃសក្តិត្រូវគឺជាមនុស្សដែលមានអាដាមកតេគឺជាវរនារីប្រចាំសម័យសំមិនតែអ្នកនាងតែតែអានមែនទេគឺត្រង់ចំណុចបញ្ចប់រឿងឆ្កងបន្តិចដល់ហើយឯងដល់ហើយខ្ញុំជួនបានតែត្រឹមនឹងទេអេនេះអ្នកនាងស្រស់ស្អាតចិត្តល្អមែនទេហាត់អីបានចាំទីនេះឆាប់ធានកង់អ្នកនាងជាអ្នកលេងអុកអ្នកលេងអុកនៅបន្ទាយអុកឈាវយិនជឺឆឹងលូអ៊ីបានជួបគ្នាទៀតហើយអរគុណអ្នកនាងយិនជឺហើយដែលឲ្យខ្ញុំជិះរទេះមកជាមួយខ្ញុំខំតបារម្ភថាมันមានឱកាសសងគុណរឿងតូចតាចទេมันគួររំលឹកទេมันបានយ៉ាងណាត្រូវតែសងគុណអ្នកនាងចូលចិត្តហូបអីចាំខ្ញុំនាំទៅមើលទៅថ្មីដៃលេងអុករបស់ឯងរីកចម្រើនដល់ហើយឯងចង់ស៊ីកូនអុកដំរីរបស់ពុកតាមែនទេបើអញ្ចឹងពុកធននឹងចាត់ការស៊ីមន្ត្រីរបស់ឯងជាមុនកំទេចកងទ័ពរបស់ឯងយ៉ាងម៉េចដែរមិនថាធ្វើអ្វីក៏កិច្ចពិខ្សែបនៃលោកពុកមិនបាត់ដែរអុកមកក្តាននេះមើលទៅកូនចាញ់ពុកទៀតហើយត្រូវហើយ
អ្នកកាន់ដាវថ្មីស្គាល់គ្នាដល់យ៉ាងម៉េចទៅយប់មុនកូនឯងនាងជិះរទេះសេះជាមួយប៉ុន្តែកូនឯងមនុស្សអូទៅស៊ើបមើលហើយនាងក្រាន់តែលួចចេញមកដើរលេងនៅខាងក្រៅតែប៉ុណ្ណោះទេឯងថាមនុស្សម្នាក់ជាមនុស្សយ៉ាងម៉េចទៅជាមនុស្សដែលប៉ិនលេងគ្មានអ្វីដែលគួរឲ្យបារម្ភនោះទេកុំអល់សម័យចិត្តមនុស្សនៅលើលោកនេះគឺសុទ្ធតែពាក់របាំងមុខដាក់គ្នាទេដូច្នេះហាមបញ្ចេញចំណេញខ្សោយឲ្យគេដឹងអសោះឆឹងលូអ៊ីម្នាក់នេះពិតជាក្មួយបង្កើតរបស់ឆឹងវ៉ៃជឹងនិងឆឹងស៊ីក្រាបទូល8ឆ្នាំមុនឪពុកម្ដាយរបស់នាងស្លាប់ទើបមកសុំរស់នៅជាមួយនឹងឆឹងស៊ីចូលសំណាក់អើស្វាយមនុស្សម្នាក់នេះយើងធ្លាប់ឈួងត្រង់យើងទៅសំណាក់អើស្វាយមិននេះជាមុនយើងចេញប្រមាញ់ចចក្រៅវាំងនាងកណិតទីនោះហេតុអីបានជានាងទៅនៅកន្លែងបែបនោះចឹងឯងទៅសើមកក្រាបទូលហត់ខ្លាំងណាស់ហេសើលីងតាំយើងក្នុងនាមជាអ្នកកាន់ដាវការសង្គមមិនមែនជាភាពខ្លះហានយើងនឹងឲ្យអញមើលបន្ទប់ថ្មីរបស់យើងតាន់តាន់លេងតាំងខ្យល់តបការឈូងថោក្បឿងពកស្រឡាញ់អ្នកសាមីគូតែឆើសម្រាប់តែដោះថ្មិញក៏ប៉និតដល់ថ្នាក់នេះនំផ្កាប៉ៃឆ្ងាញ់ណាស់គួរស្ដាយដល់ហើយដែលអញហូបជាមួយមិនបានសេលីងតាំងនៅក្នុងវាំងក្រោះថ្នាក់ណាសម្បត្តិតែយើងជាបងស្រីរបស់ឯងក៏ត្រូវតែប្រយ័ត្នប្រយែងដែរដូច្នេះឯងត្រូវតែលាក់ខ្លួនឲ្យបានល្អយើងនឹងឧស្សាហ៍មកលេងជាមួយឯងឲ្យបានញឹកញាប់ព្រះអង្គនេះជានំអ៊ីទួនដែលមហាសត្យានីបញ្ជាឲ្យផ្ទះបាយធ្វើយកមកថ្វាយព្រះអង្គទ្រង់លើដំណឹងថាមួយរយៈនេះព្រះអង្គសោយអ្វីមិនចូលទើបព្រួយប្រតិជាខ្លាំងក្រាបទូលសូមព្រះអង្គទ្រង់សោយរឿងទុយតែប៉ុណ្្នឹងកុំតែរំខានចាយយាយទៀតអីបែបនេះកុំឲ្យគាត់បារម្ភព្រះអង្គទូបង្គំមិនបានទទួលថ្វាយនោះទេគ្រាន់តែមហាសត្យានីបារម្ភពីព្រះអង្គទើបអសារសួរនាំពីរឿងនេះក្រាបទូលអោះត្រូវហើយពេលមហាសត្យានីឮថាអ្នកកាន់ដៅចំណត់ថ្មីគឺឆឹងលូអ៊ី
ក៏បន្ទោសទូលបង្គំជាខ្លាំងចាំមិញព្រោះថាឆឹងលូអ៊ីម្នាក់នេះគឺជាក្មួយស្រីទូលព្រះបង្គំទូលព្រះបង្គំព្រះអង្គទូលបង្គំហ៊ានស្បត់ចំពោះមេឃដែលក្មួយស្រីទូលបង្គំបានធ្វើជាអ្នកកាន់ដាវមិនមែនព្រោះទូលបង្គំនឹងប្អូនស្រីប្រើតំណែងតំណងផ្ទាល់នោះទេយើងទុកចិត្តលោកអរប្រគុណព្រះអង្គប៉ុន្តែយើងខកចិនពេលដែលកូនសិននឹងមានជីវិតយើងបានជួបនាងច្រើនដងនាងជឿចិត្តស្ងៀមស្ងាត់ចេះតែនិយាយ3ប្រយោគតែប៉ុណ្ណោះប្រយោគទី1មានអ្នកស្នើដោយការប្តឹងប្រាប់ថាការចំណាយរបស់ដំណាក់ឲ្យស្វ័យខ្ពស់ពេកតើអ្នកគិតយ៉ាងម៉េចអ្នកកាន់ដើមគ្មានអ្វីត្រកិតទេព្រះអង្គតតខាងណាមកដាររបស់ខ្ញុំម្ចាស់នឹងងាកទៅខាងនោះប្រយោគទី2ចាំមិនហើយមិនអីទេការពារសុវត្ថិភាពរបស់ព្រះអង្គគឺជាទូនាទីរបស់អ្នកកាន់ដើមរបស់ដើម្បីព្រះអង្គទុកថានជាកិត្តិយសរបស់អ្នកកាន់ដើមប្រយោគទី3នៅពេលថ្ងៃបន្ទាប់ក្រោយពេលដំណាក់បងសាយទីពុទ្ធនាងពេញចិត្តនឹងបម្រើយូណាទីដើមក្រានថាជាបន្ទាប់ដែរមានចិត្តវិញ្ញាណប្រុសមនុស្សដើមមេឃមានមេត្តាដើមមានចរិយាធម៌នៅក្បែរនឹងគុណសម្បត្តិដើមសម្លាប់គ្មានមេត្តាទៅបែកដាស់របស់ខ្ញុំម្ចាស់គ្មានសមត្ថភាពប៉ុន្តែព្រះអង្គមិនសមនឹងខ្ញុំម្ចាស់ទេដែលត្រឹមមន្ទះដែរមានចិត្តនឹងវិញ្ញាណជាមួយមនុស្សនៅលើមេឃមានមេត្តាដែលមានចរិយាធម៌នៅលើក្បាលមានគុណធម៌ដែលសម្រាប់គ្មានមេត្តាអញ្ចឹងយើងជាមនុស្សអាម៉ាត់ជាក្បាលអ្នកហៅអាម៉ាត់ថាពុកធម៌ត្រូវគ្រប់គ្នានិយាយថាសម្រាប់បងប្រុសខ្លួនឯងដើម្បីដណ្ដើមរីបល្ល័ង្កបើអញ្ចឹងប្រើប្រាស់អ្នកកាន់ដើមបែបណាទៅព្រះអង្គជឹងដឹងដំណាក់អើស្វាយត្រឹមភឹងពាក់គ្នាបើចង់ឲ្យដើរខ្លាចទៅជាសម្បត្តិតមានតម្លៃនោះជឹងគួរតែធ្វើជាអ្នកដឹកនាំដ៏ឆ្លៀសវៃមិនចឹងមុខដើរប៉ុណ្ណាវាអាចនឹងចាក់ជើងមកវិញប៉ុណ្ណោះបើជឹងក្រាបទូលលោកគិតថាត្រូវដែរទេព្រះអង្គទូបង្គំគិតថាព្រះអង្គគឺជាម្ចាស់ដើមមួយនេះជារៀងរហូតទៅដូច្នេះច្បាស់ជាអ្នកកាន់ដើមត្រូវតែកាន់ដើមឲ្យជាប់ហើយម្យ៉ាងទៀតព្រះអង្គត្រូវកាន់ដើមមួយនោះជាមួយនឹងមនុស្សក្រោមមេឃឲ្យតែព្រះអង្គរឹងមាំទូបង្គំជឿថាទោះបីជាដើមមួយនេះត្រូវឆេះខ្លាំងទៅជាផេះក៏មិនមានអ្វីស្ទាក់ស្ទើរដែរគេអត់ទូព្រះអង្គក្រោកឡើងមករួចទៅលុំមុខចេញតែថ្វាយប្រពរម្ចាស់យាយរបស់យើងក្រាបទូលចេញទៅ